េឃើញថង់ទឹកពណ៌សចងសំណងតាមផ្ទះកន្លែងញ៉ាំអាហារឬភោជនីយដ្ឋានទីណោងទីណោងតិចច្រឡំថាគេតាំងលម្អឬដើម្បីមើលសីតុណ្ហភាពណានិយាយឲ្យស្រួលស្ដាប់ទៅគេចងព្យួរវាទុកបណ្ដេញសត្វរុយចង្រៃប៉ុណ្ណោះតើថង់ទឹកបណ្ដេញសត្វរុយចេញតាមរបៀបណាអ្នកជំនាញមួយ